កចង់មានចិត្តខ្មត់ផិតសូមអ្នកខ្មត់ចោព្រោះនោះរឿងពិតអ្វីដែលពេញចិត្តរីករាយតាមទុំលាក់ខានគួរឲ្យសូមអ្នកឲ្យមកលាក់ខានគួរយកសូមអ្នកយកចុងឲ្យខ្ញុំទៀមទីអត់ទេសុំទោះពួកយើងជាមនុស្សរួមមានសេរីយើងរួមជាគូដើម្បីក្តីសុខជាគូបានទុករាំងសាធ្វើអ្វីឲ្យខ្ញុំអង្វរអត់ទេណាថ្លៃខ្ញុំមានតម្លៃរបស់ខ្ញុំដែរទុំយើងបានដើរលើផ្លូវតែមួយយូរឆ្នាំដែរហើយតែមិនហ៊ុនទេអ្នកនៅតែមានឱកាសរៀងរេឲ្យខនគឺទេរីករាយធ្វើចុងលើផ្លូវតែមួយយូរឆ្នាំ
ូនទេនៅលើតែមានឱកាសនេះរេឲ្យខូនគឺទេរីករាយធ្វើចុងខ្ញុំសូមចាប់ផ្ដើមកម្មវិធីខ្ញុំសូមជំរាបសួរលោកពូខ្ញុំសូមជំរាបសួរលោកយីលោកតាអ៊ំពូមីងនិងបងប្អូនសម្រាប់ថ្ងៃនេះថ្ងៃពុទ្ធថ្ងៃទី3ខែ4ឆ្នាំ2024មុននឹងសម្រាប់ថ្ងៃនេះមុននឹងខ្ញុំបកគោលកម្មវិធីជូនលោកពូខ្ញុំចង់លើកពីតកតងនឹងអារម្មណ៍យល់ដែលខ្ញុំចង់បញ្ជាក់ហើយតែខ្ញុំផ្ដល់ដូចថាខ្ញុំនិយាយនេះគឺខ្ញុំចង់ឲ្យបងប្អូនឆ្លិចទៅហៅអារម្មណ៍របស់ខ្លួនឯងពីព្រោះហេតុផលអីបានខ្ញុំលើកពីព្រោះខ្ញុំដឹងថាយើងគឺវិញ្ញាណតើតើគិតហេតុផលឲ្យបានអារម្មណ៍យល់អាហ្នឹងបានចាំជាប់លើខ្សែវិញ្ញាណណាហើយពាក្យហ្នឹងខ្ញុំដឹងថាសភាពបងប្អូនដែលស្ទង់អារម្មណ៍យល់ឬក៏ចាំបងប្អូនញ៉ៃគ្នាអត់ដាច់គឺបងប្អូនប្រវត្តិសម្គាល់នៅក្នុងផ្លូវអារម្មណ៍ខ្លួនឯងហើយទៅពេលដែលយើងគិតយើងស្គាល់យើងគឺវិញ្ញាណបានអារម្មណ៍យល់វាចាំចាប់លើខ្សែវិញ្ញាណហើយទៅវិញ្ញាណយើងវាវិលវាវត្តសង្សារយើងត្រូវបំរុងអីឲ្យខ្លួនឯងជាមួយនឹងបំរុងអីឲ្យទៅកូនគឺតកតងនឹងវិញ្ញាណនឹងឯងហើយទៅក្នុងរូបភាពដែលមកដល់វគ្គធម៌ឥឡូវគឺសភាពសកម្មភាពដែលយើងខុសយើងប្រើទ្វារមនុស្សដែលយើងខុសពីសភាពលក្ខណៈនៃមនុស្ស8000លានអ្នកក្នុងផែនដីនេះគឺយើងត្រូវតែយល់ខ្លួនឯងណាពីព្រោះមិនអញ្ចឹងទេសំខាន់ខ្លួនឯងថាវិញ្ញាណជាយើងគឺនៅខាងវប្បយុត្តហើយមិននៅខាងសម្បយុត្តទេខ្ញុំលើកក្នុងហ្នឹងគឺខ្ញុំចង់ឲ្យបងប្អូនសន្សំអារម្មណ៍យល់សន្សំអារម្មណ៍យល់ហ្នឹងគឺសភាពឲ្យបងប្អូនមាំទាំពីព្រោះកន្លែងហ្នឹងថ្ងៃហ្នឹងគឺខ្ញុំបានដាក់តកតងនឹងវីដេអូដែលបងប្អូនយើងដែរគ្រូគាត់កាត់ជាសំណេររបស់លោកពូតែសេហើយទៅមានដាក់រូបភាពជាមួយនឹងកូនក្មេងណាកូនកូននៅ highway អញ្ចឹងណាហើយទៅខ្ញុំក៏មិនបានដឹងថាបងប្អូនខ្លះបានមើលវីដេអូហ្នឹងឬក៏បានមើលនៅទេប៉ុន្តែខ្ញុំចង់ផ្ដល់ជាភាសាទៅដល់បងប្អូនហ្នឹងគឺខ្ញុំជ្រែកឲ្យបងប្អូនមានអារម្មណ៍គិតមានដូចថាវិញ្ញាណចាប់ដើមវិលគិតណាលពូផ្កោងឡើងគឺថាចៅមានសំណាងគឺថាមានសំណាងហ្នឹងហេតុផលអីអាហ្នឹងគឺខ្ញុំនិយាយពីសង្ខេបខ្ញុំគិតណាកន្លែងហ្នឹងគឺខ្ញុំចង់សួរភ្ញោចបងប្អូនថាចៅមានសំណាងគឺដូចថាយើងជាម៉ែឪឬក៏ជាតាដែលរៀបចំខ្សែជីវិតឲ្យកូនណាឲ្យចៅណាគឺដឹងថាវិញ្ញាណរបស់យើងវាអត់ចប់សមត្ថភាពហ្នឹងទេវាវល់វល់រហូតណាហើយទៅគឺក្នុងសភាពជាតាដែលច្បាស់លាស់ក្នុងសភាពជាកម្ពុជាកតញ្ញូជនគឺយកទៅគឺតាអារម្មណ៍គិតយល់ហេតុផលទេជាមួយនឹងពាក្យហ្នឹងគឺពូមានប្រសាសន៍ពីរគឺសភាពបញ្ញាគិតកតៈហេតុផលហ្នឹងហើយជាមួយនឹងការយល់ធន់ដល់ពេលអញ្ចឹងខ្ញុំកោងសំណួរហ្នឹងគឺខ្ញុំចង់សួរបងប្អូនថាហេតុអីក៏ចាប់ផ្ដើមឃ្លាលោកពូមានប្រសាសន៍ហេតុអីក៏លោកពូមិនមានប្រសាសន៍ថា
ចៅមានសំណាងដោយសារចៅមានទ្រព្យសម្បត្តិច្រើនជាងគេចៅមានសំណាងដោយសារចៅមានម៉ែឪទូធាជាងគេហេតុអីក៏ពូផ្ដើមថាចៅចៅមានសំណាងដោយសារតាគិតដឹងគិតយល់ថាវិញ្ញាណចៅអត់នៅសមត្ថភាពនឹងទេគឺច្រើនលៀនច្រើននៅអត្ថភាពដល់ពេលអញ្ចឹងគឺវិញ្ញាណជាចៅអាចយកទៅអីតាមខ្លួនបានតាអារម្មណ៍គិតយល់ហេតុផលហើយនឹងការយល់ធម៌ទេហេតុអីក៏សភាពលោកពូមានប្រសាសន៍កោងឡើងដល់ពាក្យទីហ្នឹងវិញ្ញាណជាខ្ញុំពេលខ្ញុំអស់ស្ដាប់ភ្លាមដោយថាខ្ញុំជ្រោចនឹងអារម្មណ៍គិតយល់គឺខ្ញុំសាររើពីភាសាដោយវិញ្ញាណជាខ្ញុំខ្ញុំថ្មិចគិតថាអូអាហ្នឹងគឺជាអារម្មណ៍យល់ហ៎ហើយទៅឥឡូវហ្នឹងគឺខ្ញុំដឹងថាអូអាសភាពយល់វាខុសពីចាំរបៀបអញ្ចឹងហ៎អាហ្នឹងគឺខ្ញុំគ្រាន់តែភ្ញួយភ្លាមខ្ញុំសម្គាល់ដឹងខ្លួនឯងហើយទៅកន្លែងហ្នឹងគឺខ្ញុំនិយាយពីសភាពជាវិញ្ញាណជាខ្ញុំដែលខ្ញុំគិតណាទី1ខ្ញុំឆ្លេចហៅអារម្មណ៍យល់ថាសំបីតាពីមុនធ្វើវគ្គនយោបាយខ្ញុំសម្គាល់ដឹងថាពេលលោកពូមានប្រសាសន៍តើខ្ញុំពិតជាមានទំនុកចិត្តលោកពូលើលោកពូអត់ដែលលោកពូមានប្រសាសន៍តាសំបីតាគ្រប់ពាក្យគឺពូឆ្លេចហៅអារម្មណ៍យល់ណាគ្រាន់តែពូមានប្រសាសន៍អញ្ចឹងភ្លាមវិញ្ញាណជាខ្ញុំខ្ញុំទុកចិត្តលើលោកពូឬក៏ខ្ញុំគិតយល់តើលោកពូមានសភាពលក្ខណៈអញ្ចឹងមែនភ្លាមវិញ្ញាណជាខ្ញុំរវាសទៅហៅអារម្មណ៍ខ្លួនឯងណាខ្ញុំគិតយល់ពីសភាពចិត្តខ្ញុំចាំដល់ណាគឺអារម្មណ៍យើងមិនតោមិនអស់មួយលោកពូទេប៉ុន្តែយើងអត់ដឹងប្រតិកម្មរបៀបម៉េចគេសួរពូថាឃើញតែមើលងាយគេរហូតឃើញតែថាយគេរហូតគឺពូប្រើជាទូទៅគឺប្រើពាក្យទាំងអស់គ្នាដូចតែប្រជារដ្ឋខ្មែរទាំងអស់គ្នាអញ្ចឹងណាដល់ពេលនោះខ្ញុំដឹងថាគេសំនួរគេសួរបកពូមិនម៉េចទេដល់ពេលពូមានប្រសាសន៍ថាក្នុងតម្រងអញនិយាយទាំងអស់គ្នាអញនិយាយជាទូទៅអញមិននិយាយទាំងអស់គ្នាទេអញ្ចឹងគ្រាន់តែពាក្យសម្គាល់ថាពេលដែលពូបោះទៅណាជាទូទៅគឺ50%បូក1ដល់ពេលទាំងអស់គ្នាហ្នឹងគឺអីចាទាំងអស់គ្នាហ្នឹងគឺអត់មានសល់មួយសោះហ៎ដល់ពេលជាទូទៅហ្នឹងគឺ50%បូក1ហ្នឹងគឺវាក់ទាំងអស់ទេខ្ញុំចាប់ផ្ដើមខ្ញុំសម្គាល់អារម្មណ៍យល់ដល់ខ្ញុំសម្គាល់ពាក្យហ្នឹងអូតាមពិតពាក្យទាំងអស់គ្នាជាមួយនឹង50ជាទូទៅហ្នឹងក៏លពូឆ្លិចបានដែរក៏លពូដូចថាអារម្មណ៍ពេលហ្នឹងយើងអត់ដែរបានគិតពាក្យហ្នឹងហ៎គ្រាន់តែគេសួរពូអញ្ចឹងភ្លាមពូបោះស្រ័យពាក្យហ្នឹងបានភ្លាមហ៎វិញ្ញាណជាខ្ញុំខ្ញុំចាប់ផ្ដើមសម្គាល់លោកពូអញ្ចឹងបានហើយវិញ្ញាណជាខ្ញុំអូសម្គាល់ដែលលោកពូមានប្រសាសន៍ថាគ្រាប់ពាក្យដែលពូតម្លាក់ទៅគឺពូគាត់យល់អស់ហើយគេសួរពូកន្លែងហ្នឹងក៏ពូចេះអាកន្លែងហ្នឹងគឺខ្ញុំសម្គាល់វិញ្ញាណជាខ្ញុំអាហ្នឹងគឺខ្ញុំសម្គាល់ពេលដែលពូថាគ្រាប់ពាក្យដែលអញតម្លាក់ទៅគឺអញសង្កេតអញស្បេតហើយអារម្មណ៍យល់ទាំងអស់ហ៎អាកន្លែងហ្នឹងគឺវិញ្ញាណជាខ្ញុំខ្ញុំសម្គាល់អញ្ចឹងពីព្រោះភាសាមកគេសួរអញ្ចឹងយើងអត់ដឹងឆ្លើយទេប៉ុន្តែលោកពូឆ្លើយរួចហ៎អានកន្លែងហ្នឹងមួយជាវិញ្ញាណជាខ្ញុំដល់ពេលអញ្ចឹងអាហ្នឹងថាអូអាកន្លែងហ្នឹងខ្ញុំសង្កត់អារម្មណ៍យល់ដល់ពេលរឿងទី2ទៀតទាក់ទងនឹងរឿងសភាពធម៌ល្អិតល្អន់នេះគឺបងប្អូនត្រូវយល់ខ្លួនឯងដល់ពេលបន្ទាប់មកទៀតខ្ញុំសង្កត់អារម្មណ៍ជាខ្ញុំអូសង្កត់ពីអារម្មណ៍យល់សម្បីតែសង្កត់ពីអារម្មណ៍យល់ខ្ញុំឆ្លេចហៅដែលពូថាពេលដែលវាដឹងគឺវាដឹងជាអារម្មណ៍ណាហើយទៅខ្ញុំសង្កត់វាថាវាអត់ដឹងជាអារម្មណ៍វានិយាយបានដូចយើងវានិយាយត្រូវដូចយើងប៉ុន្តែវាអត់មានអារម្មណ៍ហើយទៅវាធ្វើអាហ្នឹងដែរអញ្ចឹងសម្គាល់វាគឺវាមកឆាវិការទេហើយទៅកាមុនណាអាពាកអញ្ចឹងយើងវាអត់ញាក់ដាច់បើគេនិយាយបានណាហើយទៅក្នុងអារម្មណ៍យើងស្មានតែនិយាយអញ្ចឹងធ្វើអញ្ចឹងដល់ពេលអញ្ចឹងយើងមានដែរដឹងអាសម្បយុទ្ធម៉េចវាប្រយុទ្ធរបៀបម៉េចដល់ពេលអញ្ចឹងខ្ញុំចិត្តតែឆ្លេចហៅអារម្មណ៍យល់
ដល់ពេលខ្ញុំអត់ខ្ញុំអត់ដូចថាខ្ញុំពេលយើងដឹងឥឡូវថាការប្រកាន់សមាសង្កបៈទៅឲ្យខ្សែវិញ្ញាណណាហើយតែពេលទៅហ្នឹងទៅនឹងអារម្មណ៍យល់វាចាំជប់លើខ្សែវិញ្ញាណណាខ្ញុំសំគាល់អារម្មណ៍ផ្សេងមួយទៀតរឿងពូមានប្រសាសន៍សំគាល់ថាខ្ញុំចិត្តតែឆ្ងល់ទីមួយខ្ញុំឆ្ងល់វិញ្ញាណជាខ្ញុំច្បោថាដោយខ្ញុំចិត្តខ្ញុំនិយាយពាក្យដែលខ្ញុំគិតយល់ព្រោះអាហ្នឹងសំគាល់យើងគិតយល់ហើយវាហោមកវាស្រួលយល់ណាវាស្រួលយល់ហើយយើងឃើញមកដល់សកម្មភាពរាល់ថ្ងៃយើងញែកដាច់ក្នុងផ្លូវអារម្មណ៍ថាម្នាក់នេះគឺអត់ទាន់បានអារម្មណ៍យល់ទេអញ្ចឹងហើយបាននៅតឹងពីព្រោះពេលដែលបានអារម្មណ៍យល់គឺអត់តឹងទេពីព្រោះសភាពឥឡូវមកដល់វគ្គធัวបងប្អូននៅក្នុងគ្រួសារខ្លះនៅតែប្តីមានស្រីដល់ពេលប្តីមានស្រីឬក៏អីសភាពហ្នឹងពូឲ្យជាមេរៀនហើយប៉ុន្តែយកមេរៀនហ្នឹងមកប្រើក្នុងសភាពរស់នៅប្រចាំថ្ងៃក្នុងសភាពចិត្តអត់បានប្តីមានស្រីគឺពូប្រាប់ហ្នឹងប៉ុន្តែក្នុងអារម្មណ៍តាំងអត់ឲ្យគេទៅហើយទៅយើងមើលពីចងាយគឺថារស់នៅបច្ច័យ4ធ្វើបានខ្លួនឯងទាំងអស់ប៉ុន្តែអត់ប្តីនឹងអត់បានឬក៏អត់ប្រពន្ធនឹងអត់បានដល់ពេលអញ្ចឹងវិញ្ញាណជាយើងចាប់បានសម្គាល់អូមានថាវិញ្ញាណដែលលពូមានប្រសាសន៍អាផ្លូវអារម្មណ៍ត្រូវនឹងស្ដាប់ពូបានដូចគ្នាទ្វាតិចប៉ុន្តែគិតនឹងទ្វាខួរហេតុផលគេបានប៉ុន្តែវាអត់ហោទៅក្នុងអារម្មណ៍យល់ណាពីព្រោះអាសភាពអារម្មណ៍នឹងពេលដែលយើងគិតយល់ក្នុងអារម្មណ៍យើងចង់ប្រាប់ថាគឺធូរគឺស្រឡះគឺស្រួលអត់មានឆ្លោះគ្នាវាយបតែបតបគ្នាទេអត់មានទុកនៅរ៉ាំរៃច្រើនឆ្នាំទេហើយទៅចង់ឲ្យគាត់ស្គាល់អារម្មណ៍នឹងដែរអាកន្លែងនឹងអារម្មណ៍នឹងតាំងពីមេរៀនជីវិតដល់ពេលអញ្ចឹងខ្ញុំណាវិញ្ញាណជាខ្ញុំបានខ្ញុំថាខ្ញុំសំគាល់ស្ដាប់ពូទៅអូអានឹងអារម្មណ៍យល់ទៅទុបតលអារម្មណ៍អញហ៎ស្គាល់ហើយអានឹងសភាពបញ្ញាហ៎ដែលពូថាវាត្រូវគិតដីនៅតែហើយពេលដែលលពូមានប្រសាសន៍ហើយវិញ្ញាណយើងបានកកិតណាបានកិតណាដល់ពេលអញ្ចឹងខ្ញុំចិត្តតែកិតយល់ពីសភាពហេតុអីក៏ស្គប់កូនហ្នឹងអីខុសខុសពូប្រាប់ពីព្រោះហ្នឹងគឺមេរៀនជីវិតដែរយើងត្រូវទៅហៅអារម្មណ៍ហ្នឹងពូថាស្រឡាញ់របៀបល្ងងរបៀបស្គប់កូនហើយនឹងរបៀបផ្ដាល់ឲ្យខ្ញុំសំគាល់វិញ្ញាណជាខ្ញុំទី1ច្បាស់ភ្លាមខ្ញុំសួរថាហេតុផលអីបានពូនិយាយតែ3រឿងហ្នឹងតើវាមានសភាពលំហនៃក្តីស្រឡាញ់មានលឹះទីហ្នឹងអត់មានលឹះទី3គោលហ្នឹងអត់ខ្ញុំចាប់បានសម្គាល់អូបើយើងគិតដូចយើងគិតថាបញ្ហាស្រុកខ្មែរបងប្អូនដែលបានគិតរហរំយល់អត់ថាបញ្ហាស្រុកខ្មែរគឺមិនដាច់ប្រមូលផ្ដុំក្នុងអារម្មណ៍ប្រជាប្រដ្ឋខ្មែរគាត់បងប្អូនស្ទងនឹងទ្វាមនោគាត់អត់មានអារម្មណ៍ថាស្រុកខ្មែរមិនដាច់ប្រមូលផ្ដុំទេណាបើគាត់ឆ្លិចរហរំយល់ថាស្រុកខ្មែរមិនដាច់ប្រមូលផ្ដុំយន្តការ8ចំណុចគឺវាអូតូហ្មងគឺយើងដឹងហ្មងថាដាក់យន្តការ8ចំណុចបានត្រូវលើសនឹងអត់ត្រូវទេអត់អាចដាក់អីផ្សេងបានវិញ្ញាណជាយើងមិនសម្គាល់អារម្មណ៍យល់ដល់ពេលអញ្ចឹងយើងមិនចាប់ដើមរហអារម្មណ៍យល់ហ្នឹងយើងរហអារម្មណ៍យល់ហ្នឹងហើយយើងចាប់ដើមសម្គាល់ដឹងពីសភាពចិត្តអ្នកដែលអាចនិយាយថាមានឆន្ទៈបង្កើតយន្តការហ្នឹងបានណាដល់ពេលអាកន្លែងហ្នឹងខ្ញុំឆ្លួចរហអារម្មណ៍យល់ពូថាពូកាលនោះពូគឺថាពូសភាពល្អិតនៃផ្លូវចិត្តណាប៉ុន្តែពូបកស្រាយឆ្លួចឲ្យយើងញែកបានណាពូអត់ចង់និយាយរឿងឆន្ទៈទេពូចង់និយាយប្រព័ន្ធអារម្មណ៍យល់ដែរអាកន្លែងហ្នឹងណាដល់ពេលគេអត់ចង់និយាយលើប្រព័ន្ធគេចង់និយាយទៀតគេចង់និយាយពីឆន្ទៈដល់ពេលពូបកស្រាយកន្លែងហ្នឹងទៅពូអារម្មណ៍យល់ពូថាដោយសារវាមានឆន្ទៈហ្នឹងហើយបានវាត្រូវធ្វើប្រព័ន្ធហ្នឹងកន្លែងហ្នឹងក៏ពូញែកឲ្យយើងដែរពីព្រោះកាលនោះអាពេលទៅចែកគ្នាទៅអាឆ្លិចរអាសភាពអាកំណត់នេះដោយសារវាមានឆន្ទៈហ្នឹងតែបានវាបង្កើតប្រព័ន្ធចងខ្លួនវានោះប៉ុន្តែពូថាអញអត់ចង់និយាយលើឆន្ទៈអញចង់និយាយប្រព័ន្ធសិនកន្លែងហ្នឹងក៏ខ្ញុំថ្មិចរអារម្មណ៍យល់ថាអូយសភាពល្អិតណាស់ដែលពូញែកក្នុងផ្លូវអារម្មណ៍ឲ្យយើងបាន
ដូចថាអារម្មណ៍ចូលរបស់យើងបានណាពីព្រោះយើងពេលគេនិយាយមកយើងវាអត់ចេះតតល់អញ្ចឹងវិញដល់ពេលអញ្ចឹងបានយើងចាប់ដើមសម្គាល់អូអារម្មណ៍យកដែលពូប្រតិកម្មលឿនណាមិនប្រើខួរក្បាលពីព្រោះអារម្មណ៍ហ្នឹងពីពូថាពូគិតអស់ហើយហ្នឹងពូគិតដីទៅផ្ទះគិតយល់អស់ហើយហ្នឹងដល់ពេលគិតយល់ហើយទៅគឺពូប្រើតែអារម្មណ៍ទេពូប្រើភាសាហ្នឹងមកទៀតទោះយើងសម្គាល់អារម្មណ៍ពូបានទៀតយើងមិនចាប់ដើមស្ទាបពូដឹងបន្តិចបន្តិចស្ទាបដឹងហើយតែអាហ្នឹងអូយើងសម្គាល់អាហ្នឹងជាអារម្មណ៍យល់ដល់ពេលអញ្ចឹងខ្ញុំចាប់ដើមរបៀបជាខ្ញុំគិតណាហេតុអីក៏គ្រាន់តែឆ្លៃផ្គប់កូនខុសពីព្រោះពូនិយាយថាផ្គប់កូនហើយជាមួយនឹងផ្ដាល់ឲ្យទម្រង់តែមួយខៃរូបភាពគេជូនយើងតែប៉ែតគេយកចិត្តទុកដាក់យើងដូចគ្នាដល់ពេលអញ្ចឹងខៃរូបភាពឃើញអោដូចគ្នាតាប៉ុន្តែហេតុអីក៏ក្នុងចម្រើអារម្មណ៍នៅតែពូនិយាយថាវាខុសគ្នាពីព្រោះយើងបើយើងអត់ស្គាល់អារម្មណ៍ឆ្លៃផ្ដាល់ឲ្យនឹងទេអាពេលមកផ្គប់កូនគឺយើងញែកអត់ដាច់ក្នុងផ្លូវអារម្មណ៍ទេដែលយើងអត់ស្គាល់អារម្មណ៍ហ្នឹងពីព្រោះវាជាអារម្មណ៍ដល់ពេលអញ្ចឹងខ្ញុំចិត្តដេកគិតអូដេកគិតដេកគិតឲ្យថ្មីថាខុសគ្នាខុសគ្នាកន្លែងណាដែលយើងនិយាយថាយើងឃើញអាកន្លែងហ្នឹងខុសហ្នឹងយើងត្រូវហៅអារម្មណ៍យល់ថាវាខុសរឿងអីយើងត្រូវតែចេះបកស្រាយអារម្មណ៍យល់ទៅរឿងហ្នឹងឯងដល់ពេលខ្ញុំចិត្តដេកគិតខ្ញុំថ្មីយូរអញ្ចឹងបានថាវិញ្ញាណហ្នឹងមិនមែនគិតបំផ្លិតចេញទេទៅវាយូរគ្រាន់តែក្នុងរូបភាពដូចគ្នាប៉ុន្តែពូថាក្នុងចម្រើចិត្តហើយពេលអញ្ចឹងយើងធ្វើម៉េចទៅដឹងថឹងចម្រើចិត្តទៅយើងមិនត្រូវគិតទៀតដល់ពេលចាប់ដើមខ្ញុំចាប់ដើមគិតអតែដែលវាមានវាផ្គប់គុនណាទី1យើងស្ទង់ដឹងប៉ិនយើងអត់អញណាបានយើងស្ទង់ដឹងអាហ្នឹងគឺខ្ញុំថាអូនយើងសំអារម្មណ៍ត្រូវដល់ពេលសំអារម្មណ៍ត្រូវវាជាអារម្មណ៍យឺខ្សែកម្លាំងវាបានអារម្មណ៍ត្រូវអារម្មណ៍អត់អញហ៎ខ្ញុំថាហេតុអីក៏គាត់ផ្គប់គុនខុសខុសរឿងអីស្រឡាញ់តែគ្នាតាខុសរឿងអីហៅអារម្មណ៍ឲ្យឆ្លើយក្នុងចិត្តយើងឲ្យសង្កេតចេះឲ្យវិញ្ញាណបុយពូថាបានឃើញណាអូអារម្មណ៍គឺថាអារម្មណ៍វាមកអញវាមានអញហើយបានវាធ្វើដល់ពេលវាមានធ្វើគឺក្នុងរឿងហ្នឹងវាអត់ដឹងខុសត្រូវទេវាចង់ធ្វើឲ្យម្នាក់ហ្នឹងសុវ័យចិត្តប៉ុន្តែរឿងហ្នឹងវាខុសដល់ទៅពេលវារឿងហ្នឹងវាខុសគឺថាវាអត់បានឲ្យណាដល់ពេលអញ្ចឹងយើងស្ទង់វិញ្ញាណជាយើងអារបស់ហ្នឹងក៏យើងអត់ដឹងខុសដែរហ្នឹងដល់ពេលអញ្ចឹងដែលវិញ្ញាណពូឲ្យដឹងខុសត្រូវហ្នឹងគឺយើងដឹងថាដល់ពេលគាត់គុណគឺអញ្ចឹងថាវាធ្វើអត់មានអារម្មណ៍មកថាអារម្មណ៍វាមកអញដល់ពេលបើម្នាក់ស្រីនឹងវាមានអញវាដឹងថារឿងហ្នឹងវាខុសហើយទៅវាល្មមណោទៅទាំងអស់គ្នាហ្នឹងឯងខ្ញុំគិតខ្លៃហ្នឹងខ្ញុំថាអូមកពីអារម្មណ៍មកវាគិតអត់យល់អត់ដឹងថារឿងហ្នឹងខុសវាចេះតែតាមចិត្តទាំងអត់ដឹងខុសត្រូវហ្នឹងអញ្ចឹងដល់ពេលដូចពូថាពេលដែលវាស្រឡាញ់យូរទៅវាស្រឡាញ់ពេកវានឿយណាយទៅវាអស់ហ្នឹងវាអារម្មណ៍ខុសត្រូវហ្នឹងវានៅតែមានវានៅតែអាសភាពអាខ្វក់ហ្នឹងមកផុសមកដែរហ្នឹងពីព្រោះវាអត់ដឹងជារ៉ាំអារឿងហ្នឹងគឺវាខោយើងអត់ត្រូវអត់ទៅដល់ពេលវាផ្កាត់កូនទាំងខោទាំងត្រូវដល់ពេលអញ្ចឹងរឿងហ្នឹងនោះវាអត់ត្រូវណាដល់ពេលអញ្ចឹងអូខ្ញុំសម្គាល់ថាអាខោត្រូវដឹងជារ៉ាំហ្នឹងតោះតើយើងឆ្លិចហៅណាដល់ពេលយើងចាប់ដើមយល់អញ្ចឹងណាចាប់ដើមសម្គាល់ពីលពូថាមនុស្សទាំងមនុស្សប្រុសមនុស្សស្រីពេលដែលភ្នាក់មេរៀនបឋមហៅទៅយើងដឹងថាប្តីហ្នឹងទុកយើងចោលណាយើងពិតជាគិតយល់ថាអត់ស្រឡាញ់យើងទេពីព្រោះបានរបស់ឆ្ងាញ់អត់ឲ្យយើងគឺថាអត់ស្រឡាញ់យើងទេហើយទៅក៏យើងស្ទង់ដឹងថាប្តីនឹងក៏អត់យល់ដែរគឺក៏អត់យល់ធម៌ទេយើងដឹងអញ្ចឹងទៀតដល់ដូចថាវិញ្ញាណពេលដែលវាដឹងវាភ្ញាក់អញ្ចឹងទៅវាមានអារម្មណ៍អញ្ចឹងប៉ុន្តែអ្នកដែរអត់ប៉ុនមានអារម្មណ៍ហ្នឹងនិយាយអត់យល់គ្នាយើងវ៉ាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនសម្គាល់ពាក្យពេលដែលពូប្រើពាក្យអញ្ចឹងមួយគឺបងប្អូនថ្មីចោលអារម្មណ៍យល់ខ្លួនឯងដល់ពេលអញ្ចឹងខ្ញុំចាប់ដើមអូអាហ្នឹងខ្ញុំយល់ហើយអាខុសត្រូវនឹងវាសភាពអញ្ចឹងឯង
ដល់ពេលយើងមើលឃើញសម្គាល់មនុស្សហ្នឹងអត់បានដើរលើអារម្មណ៍ហ្នឹងគឺមនុស្សហ្នឹងអត់ទាន់យល់ទេអត់បានមេរៀនពូទេកន្លែងហ្នឹងគឺខ្ញុំសម្គាល់អាវិញ្ញាណដឹងជាអារម្មណ៍ដឹងជាអារម្មណ៍វាចាំចាប់លើខ្សែវិញ្ញាណហ្នឹងខ្ញុំសម្គាល់បោកដកខ្ញុំតម្រៀបការយល់របស់ខ្ញុំណាបន្តមកទៀតខ្ញុំស្ដាប់រឿងអាយ៉ានិតខ្ញុំថាកន្លែងហ្នឹងពេលខ្ញុំស្ដាប់ណាខ្ញុំថាខ្ញុំដេកនៅផ្ទះយូរហើយដែលពូថាពេលកូវីដខ្ញុំបានសម្គាល់អារម្មណ៍ហ្នឹងណាបើអារម្មណ៍អត់អញណាដោយអាយ៉ាននេះហ្នឹងគឺត្រូវណាខ្ញុំសម្គាល់ខ្ញុំស្គាល់អារម្មណ៍ហ្នឹងខ្ញុំដឹងណាអារម្មណ៍អត់អញគឺស្រួលចឹងណាបើសិនតែមានអញវិញណាគឺថាអន់ចិត្តនឹងពូងាប់ហើយគឺថាពូស្រឡាញ់តបងសាំងលេងអត់ស្រឡាញ់អញណាប៉ុន្តែហេតុផលណាយើងគិតណាព្រោះខ្ញុំធ្លាប់គិតព្រោះខ្ញុំធ្លាប់គិតអារឿងថាខ្ញុំឃើញមនុស្សស្រីនឹងល្អខ្ញុំអត់ចង់ឲ្យមនុស្សស្រីនឹងស្រឡាញ់មនុស្សប្រុសហ្នឹងណាដល់ពេលអញ្ចឹងទៅអារម្មណ៍យើងដល់ពេលអញ្ចឹងបើមនុស្សប្រុសហ្នឹងដឹងចិត្តយើងអញ្ចឹងគេឆ្លៅគេនឹងធ្វើម៉េចមួយយើងយើងអារម្មណ៍ម៉េចមួយគេបើខ្ញុំបានគិតយល់ហើយហ្នឹងដល់ពេលអញ្ចឹងទៅអារម្មណ៍យើងអូមកថាត្រូវផាសាក់ភ្លាមត្រូវស្ទងមកខ្លួនយើងដូចពូថាម្នាក់ប្រុសហ្នឹងតាម្នាក់ស្រីនឹងមិនតន់ទេពីព្រោះវិញ្ញាណយើងបើអត់អញណាបើយើងឧបមាថាមនុស្សប្រុសហ្នឹងជាកូនយើងអូយើងដឹងថាមនុស្សស្រីនឹងក្លែកក្លោចមនុស្សស្រីនឹងដឹកដៃកូនប្រុសយើងនាំតាមក្បាលចុះអារម្មណ៍យើងមិនឲ្យទៅដល់ពេលអញ្ចឹងមកពីវិញ្ញាណជាយើងសម្គាល់លក្ខណៈវិញ្ញាណនឹងវាមិនប៉ុន្តែរឿងធំទៀតគឺយើងមើលវិញ្ញាណនឹងហើយយើងចេះមើលតណ្ហាហេតុផលនេះវិញ្ញាណកូនឯងចេះវិញ្ញាណមនុស្សស្រីចេះហើយទៅចេះប្រាប់ហេតុផលទៅកូនឲ្យវានេះពីព្រោះចិត្តយើងអត់មានស្អប់ទេដល់ពេលអញ្ចឹងខ្ញុំចិត្តឧបមាថាបើខ្ញុំជាម៉ែម្នាក់ប្រុសនឹងឬក៏ម៉ែម្នាក់ស្រីនឹងត្រូវមានអារម្មណ៍ម៉េចខ្ញុំចិត្តឧបមាចិត្តខ្ញុំអញ្ចឹងណាពីព្រោះខ្ញុំធ្លាប់មានអារម្មណ៍ហ្នឹងហើយទៅបើម្នាក់ប្រុសនឹងដឹងខ្ញុំថាដឹងចិត្តខ្ញុំថាខ្ញុំអត់ឲ្យម្នាក់ស្រីនឹងស្រឡាញ់ដែរខ្ញុំប្រតិកម្មជាមួយនឹងម៉េចគេម៉េចគឺខ្ញុំនឹងនិយាយអារម្មណ៍ខ្ញុំហ្នឹងឯងពីព្រោះខ្ញុំថាមនុស្សបងឯងដូចអត់សមនឹងកូននឹងផងកូននេះគឺល្អជាងខ្ញុំធ្លាប់មានអារម្មណ៍អញ្ចឹងហើយទៅបើយើងចង់ឲ្យស្រឡាញ់ឲ្យយើងអាប់មានថាឲ្យយើងវិវត្តខ្លួនយើងឲ្យល្អដូចម្នាក់ស្រីនឹងទៅដឹកដៃម្នាក់ស្រីនឹងទៅបានយើងប្រុសមកយោយើងអត់មានគំនុំអីណាយើងអត់មានស្អប់អីណាហើយទៅអារម្មណ៍នឹងដែលខ្ញុំធ្លាប់ដឹងដូចថាយើងធ្លាប់បានគិតថាវាលៀបស្រួលណាហើយទៅបើអូម៉ាថាម្នាក់នឹងខឹងយើងទៀតខឹងរឿងអីពីពួកអូម៉ាថាបើជាកូនយើងជាប្អូនយើងក៏មានអារម្មណ៍នឹងដូចយើងថារឿងខុសត្រូវថាពីព្រោះយើងឃើញកតញ្ញូទៀតអីអញ្ចឹងទៅបានយើងមិនអោយនឹងឯងបើកតញ្ញូខ្ពស់ដឹកដៃគ្នាបានយើងអោយតាខ្ញុំសំគាល់អារម្មណ៍នឹងខ្ញុំធ្លាប់ដឹងណាហើយតើអត់មានអារម្មណ៍ខ្លាចមកខ្លាចក្រោយខ្លាចគេដឹងមកខឹងយើងអត់មានអារម្មណ៍ខ្លាចទេអាហ្នឹងអារម្មណ៍ដែលខ្ញុំស្ទងថាបើខ្ញុំជាមនុស្សស្រីហ្នឹងមិនជាមនុស្សប្រុសហ្នឹងមិនយើងស្ទងអារម្មណ៍ទាំងអស់ហ่าតើអារម្មណ៍អត់អញទៅស្ទងរបៀបម៉េចហើយហ្នឹងបើស្ទងថាដូចខ្ញុំស្ទងខ្លួនខ្ញុំណាខ្ញុំស្ទងខ្លួនខ្ញុំថាបើខ្ញុំបែកប្តីអូបើខ្ញុំបែកខ្ញុំថាទៅខ្ញុំទៅហៅលោកពូខ្ញុំគិតហើយហីទៅហៅលោកពូដោះស្រាយឲ្យម៉េចបើគេចង់បែកទៅដូចទៅពូជួយមិនបានដែរហើយតើបើគេចង់បែកពូថាបើយើងសួរអឺមួយទៀតស្រឡាញ់អត់ស្រឡាញ់ប៉ុន្តែគេអត់ស្រឡាញ់ហើយចឹងឲ្យពូដោះស្រាយមិនទៅដល់ពូក៏ពូត្រូវទៅដោះតាមតណ្ហាហ្នឹងដែរមែនទៅហៅលពូដោះឲ្យតាមចិត្តយើងណាហើយទៅលពូនឹងសម្គាល់ពូខ្ញុំដឹងខ្ញុំស្ទងតែគឺពូអត់អញបើមនុស្សប្រុសហ្នឹងគេល្អគេអីហើយទៅយើងចាប់គឺពូអត់ឲ្យនៅជាមួយហ្នឹងឯងយើងដឹងចឹងទៀតយើងសម្គាល់អារម្មណ៍អត់អញចឹងទៅយើងដើរទៅយើងអត់ទាំងហោះអស់យើងស្រួលណាខ្ញុំសំគាល់អារម្មណ៍អញ្ចឹងណាគឺខ្ញុំសំគាល់ដឹងដែរព្រោះខ្ញុំធ្លាប់អស់អារម្មណ៍នឹងខ្ញុំស្គាល់ហើយហីកុំឲ្យផាសាក់ហ្នឹងតទៅមុខយើងប៉ាំងអត់ដឹងប្រតិកម្មរបៀបមិនបង្កាច់លើកទេសឡងហ្នឹងឯងគេមិនឲ្យយើងគេថាយកគ្រាត់ឲ្យយើងស្រឡាញ់ហ៎ដល់បែបអញ្ចឹងវិញ្ញាណតែមានអញគឺ
អត់ព្រមទេណាទទួលកទិញតបប្រមល់ហល់ប្រមាត់ក្តៅទៅហើយហ្នឹងឯងគឺវាក់ណាដល់ពេលអត់អញចឹងខ្ញុំថាស្រួលខ្ញុំធ្លាប់ស្គាល់អារម្មណ៍អត់អញហ្នឹងខ្ញុំចង់ឲ្យបានអាហ្នឹងស្រួលអាអញ្ចឹងខ្ញុំសុំចាប់ប៉ុណ្ណឹងខ្ញុំសុំជូនទៅលោកពូមនុស្សគឺវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងសភាពដឹងរបស់វិញ្ញាណកាលណាវិញ្ញាណគិតហេតុផលហើយយល់មនុស្សគឺវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងកាលណាវិញ្ញាណដឹងគឺវិញ្ញាណគិតហេតុផលហើយយល់គិតហេតុផលហើយយល់បានវិញ្ញាណដឹងបើវិញ្ញាណដឹងតាមទ្វាភ្នែកទ្វាត្រចៀកទ្វាទាំង5ហើយសន្មត់ដល់តណ្ហាវិញ្ញាណអត់ដឹងទេសភាពរបស់វិញ្ញាណដែលអត់ដឹងមានសភាពយ៉ាងម៉េចទៅដូចសភាពរបស់មនុស្សកំពុងទៅយល់សពវិញ្ញាណអញ្ចឹងដល់ពេលវិញ្ញាណវិលត្រូវមាក់គឺដឹងដោយគិតហេតុផលយល់សភាពរបស់វិញ្ញាណនឹងគឺមានសភាពដូចមនុស្សដឹងថានឹងជាការយល់សពហើយដល់ពេលអញ្ចឹងសភាពវិញ្ញាណវាភ្លឺសភាពវិញ្ញាណវាភ្ញាក់ហើយសភាពវិញ្ញាណភ្ញាក់ហើយអញ្ចឹងគឺដឹងដោយគិតហេតុផលយល់គិតហេតុផលយល់សភាពវិញ្ញាណដែលដឹងតាមទ្វាទាំង5ហើយសន្មត់សភាពវិញ្ញាណនឹងគឺនៅក្នុងសភាពដែលវិញ្ញាណដេកលក់ដេកយល់សពដល់អញ្ចឹងបងប្អូនគិតឲ្យឆ្លិចឆ្លីក្នុងអារម្មណ៍បងប្អូនឲ្យយល់មើលតើវាដឹងហ៎វិញ្ញាណដែលកំពុងយល់សពដឹងណាវាពិតជាវិញ្ញាណហើយយល់ហ៎ព្រោះវាចេះយល់សពហើយពិតជាវិញ្ញាណហើយប៉ុន្តែវាដឹងក្នុងសភាពដូចយល់សពអញ្ចឹងតើវិញ្ញាណនឹងវាឆ្លាស់ច្រឡំភ្លឺស្រាងភ្លឺស្វាងភ្ញាក់ថានឹងយល់សពដែរវាអត់ទេអញ្ចឹងហែងឲ្យអីទៅវាអត់ដឹងទេវាអោវាអីវាអត់ដឹងទេនៅក្នុងសភាពយល់សពទាំងអស់អញ្ចឹងហើយបានវាអត់ចាំអត់ចាំគុណឯងវាអត់កក់ក្ដៅវាអត់ដឹងទេយើងត្រូវយល់ពីសភាពដឹងរបស់វិញ្ញាណបុព្វយុត្តដឹងបពុតហៅថាដឹងសមតិគឺដឹងតាមទ្វាអត់ភ្ញាក់ទេសភាពវិញ្ញាណហ្នឹងអត់ភ្ញាក់ទេអត់ភ្លឺស្វាងសភាពវិញ្ញាណភ្លឺស្វាងគឺវិញ្ញាណដឹងថាអូពិភពលងជាការយល់សមយល់ហ៎វិញ្ញាណបែបហ្នឹងគឺដឹងដោយគិតហេតុផលយល់សភាពលក្ខណៈវិញ្ញាណដែលភ្ញាក់ហ្នឹងគឺដឹងដោយគិតហេតុផលយល់ដូចរាល់ថ្ងៃអញ្ចឹងបងប្អូនមើលឲ្យពេញរាប់លាននេះ6 10លាននេះហើយឃើញខ្ញុំព្រឹកឡើងល្ងាចឡើងមក highway ឃើញឡើងមក highway អញ្ចឹងថាអត់ភ្ញាក់បើខ្ញុំភ្ញាក់ងាប់ខ្ញុំគិតឡំមិនបានអាប៉ែហ្នឹងព្រឹកឡើងល្ងាចឡើងទៅ highway មិនជុំហើយពួកយាយតាទាំងអស់ហ្នឹងឡំមិនបានវាមកអង្គុយសំកុកអង្គុយចាំស្អប់អាប៉ែហ្នឹងនិយាយរហូតហ្នឹងអូម៉មកត់អូអញយល់របស់ឆ្ងាញ់តែនេះអត់ទេ
6 10លានអ្នកមិនគិតមើលឲ្យស្ងាត់ឈឹងសភាពវិញ្ញាណអត់អត់ភ្ញាក់ក្មួយឯងត្រូវឆ្លឹកឆ្លឹកគិតឲ្យយល់ពីសភាពវិញ្ញាណសម្ពយុទ្ធសភាពវិញ្ញាណម៉េចសភាពវិញ្ញាណដែលភ្ញាក់ដឹងថាពិភពលោកជាការយល់សប់អញ្ចឹងវាភ្លឺអាវិញ្ញាណបែបភ្លឺនោះគឺដឹងដោយគិតហេតុផលយល់ដឹងរឿងអីក៏ដែរគិតហេតុផលយល់យល់ហើយហើយវិញ្ញាណបព្វយុទ្ធគឺវិញ្ញាណដឹងតាមទ្វាទាំង5ហើយសន្តមត់សមតិសច្ចៈហើយយើងវិញ្ញាណសម្ពយុទ្ធនេះដឹងដោយគិតហេតុផលយល់គឺវិញ្ញាណដឹងបរមត្ថសច្ចៈខុសគ្នាដាច់អាសង្ឃលែងអញ្ចឹងវាដឹងបព្វយុទ្ធអញ្ចឹងហើយវាថាវាដឹងហើយណាបញ្ហាត្រង់ហ្នឹងបញ្ហាណាស់ត្រង់ថាវាដឹងខ្លួនវាថាវាទៅនិយាយប្រាប់គ្នាវានោះវានិយាយថាយើងគិតមើលយើងដឹងដល់ខ្លួនយើងផ្ទាល់ច្បាស់ជាងគាត់ដែលនៅឆ្ងាយពីយើងនោះយល់ទេថាអត់ទេអញនៅឆ្ងាយនោះដឹងជាងឯងតែនឹងដែលវាត្រូវទុកចិត្តឪពុកដើម្បីឲ្យអោសវាផុតពីភាពពង្វែងមកប៉ុន្តែវាថាណែផងយើងមានក្បាលមួយកុំចេះជឿពូណែអញ្ចឹងថាធួនណាស់ក្មួយវាដឹងដល់ពណ៌ត្រូវយល់ទេប៉ុន្តែដឹងតាមទ្វារទាំង5ទេសភាពរបស់វិញ្ញាណនោះគឺសភាពអត់ញាក់អត់ញាក់ថាពិភពលោកនឹងជាការយល់សប់អញ្ចឹងសភាពវិញ្ញាណវាគឺថាគឺដឹងខ្លួនវានោះប៉ុន្តែដឹងយល់សប់ទេវាទល់តែវាថាវាចាប់សញ្ញាគុណរបស់ពូបានណាដូចថាវាវង្វេងវាកំពុងវង្វេងហើយបើវាវង្វេងអញ្ចឹងវាត្រូវចាប់សញ្ញាគុណរបស់ព្រះអាទិត្យបានយល់ទេទោះបីព្រះអាទិត្យនោះប្រាប់ផ្លូវវាប្រាប់ទិសវាខុសពីវាយល់វាយល់ថាទិសអង្កើតនៅណោះនៅត្បូងប៉ុន្តែវានៅតែចាប់ព្រះអាទិត្យហ្នឹងវាគិតឃើញថាព្រះអាទិត្យខុសទេចេះតែមួយហ្នឹងចេះតែព្រះអាទិត្យខុសទេលោតាវាម្លងព្រះអាទិត្យទៀតចាប់ដល់អាសង្ឃលែងម្លងព្រះអាទិត្យហ្នឹងថាវាគួរឆ្ងល់ព្រោះវាមិនឆ្ងល់ថាសេចហ្នឹងសេចឲ្យវាឆ្ងល់ហើយវាឆ្ងល់ថាហេតុអីបានមនុស្សមកស្ដាប់អលីភីមកកណោនេះគិតឲ្យយល់មើលថាឯងគិតឲ្យយល់មើលតើពួកហ្នឹងគេជឿអញហើយតើអញនឹងនិយាយខុសបើអញនិយាយខុសអញ្ចឹងហើយផងអញ្ចឹងមានអ្នកស្ដាប់ឈួតមិនអញ្ចឹងប៉ុន្តែអញនិយាយហើយផងអញ្ចឹងអាសង្ឃលែងវាអត់ស្ដាប់បានទេវាថាអញឈួតក៏មិនមែនវាថាអញបោកក៏មិនមែនអញ្ចឹងស្អីដែរមែនអត់ដឹងអាហ្នឹងឯងខ្ញុំឯងស្ទងរវិញ្ញាណវាមើលវាកំពុងតែដេកលក់អញ្ចឹងហើយសភាពលោកីយើងមើលទៅដើរដល់យើងហ្នឹងនេះលក់មិនយល់ទេប៉ិនសភាពវិញ្ញាណវាគឺដេកលក់ទេ
មនុស្សគឺវិញ្ញាណហើយវានឹកឃើញថាមនុស្សសបកមួយដូចគ្នាដែរហ្នឹងខួរក្បាល1គីឡូ3ខាំដូចគ្នាដែរហ្នឹងអត់ទេមនុស្សគឺវិញ្ញាណហើយវិញ្ញាណមួយក៏ពងដេកលក់ប៉ិនវិញ្ញាណណាមិនគួរឈើវិញ្ញាណហើយវិញ្ញាណយើងភ្ញាក់ដឹងថាពិភពលោកនេះតេតេហើយចុះអញថាតេតេអញស្គួតអីអញមានលុយច្រើនថ្ងៃខ្លួននេះអាសង្ឡេងជាមួយបងវាគាត់ល្ងងឯងល្ងងយ៉ាងមានល្ងងអញមានលុយច្រើនថ្ងៃផងមកអញឆ្ងល់ងាប់ទេពូគាត់មានលុយច្រើនជាងអញគាត់ឆ្លាតច្រើនជាងអញហើយមើលគាត់ថាពិភពលោកថាទេអត់មានផងមិនក៏គាត់និយាយអញ្ចឹងណាមិនអញ្ចឹងឯណាតើឯងហើយຕົកគិតទៅពីຕົកអញភ្លើជាងឯងអីអញពិបាកនិយាយអាវិញ្ញាណវិបយុទ្ធហ្នឹងអញ្ចឹងវាដឹងថ្នាក់បល់ត្រូវអញដឹងថ្នាក់គិតពីចង្អាយទៅពីវាអំពីវានោះបពុតណាមេតក្រៀមហ្នឹងគួយគិតពីចង្អាយហ៎ដឹងពីមេតក្រៀមហ្នឹងគ្រប់បែបគ្រប់យ៉ាងគ្រប់ម៉ូតគ្រប់ម៉ាក់បពុតអត់មែនមនុស្សស្អីផងអាម៉េចក៏ដឹងដែរនិយាយទៅអាម្ចាស់ខ្លួនវាអត់ដឹងបើវាដឹងវាហ៊ានកវីកវត្តសក់អីមុខពុតហ្នឹងវាហ៊ានលេងល្បិចមុខពុតហ្នឹងអញគ្រាន់តែលឺអាផ្គប់គុណហ្នឹងគ្រាន់តែឃើញអាផ្គប់គុណណាគេថាអូយប្រពន្ធហ្នឹងប៉ិនផ្គប់គុណណាស់សយួនប៉ិនផ្គប់គុណប្រៃណាំដឹងនឹងប្តីស្លាប់ប៉ុណ្ណាទេនឹងវែងប៉ុណ្ណាទេមនេះប៉ិនផ្គប់គុណស្អាតក៏ស្អាតប៉ិនផ្គប់គុណទៀតហើយសម្រាប់វិញ្ញាណអញណាផ្គប់គុណណាវាផ្គប់គុណអីឥឡូវផ្គប់គុណបាយគាត់ណរុញអញ្ចឹងមកដូចយកកបិតចាក់អញអញ្ចឹងចាក់ពូអញឈឺហ្មងមានផ្គប់គុណអីបានអញអត់មានវាធ្វើអញអត់មានគិតទៅឃើញវាធ្វើដើម្បីអញទេវាធ្វើដើម្បីវាទេវាផ្គប់គុណអញនឹងដើម្បីវាទេវាអត់ស្រឡាញ់អញទេអញគិតទៅឃើញតែអញ្ចឹងដល់ចឹងវារុញចានបាយមកអូយបុកអញចឹងដូចយកកបិតបុកអញចឹងឈឺហើយមិនតែផ្គប់គុណគេថាផ្គប់គុណប្តីស្លាប់ហ่ะអញខ្ញុំស្លាប់ទេផ្គប់គុណភ្លាមអញគាត់ថាឈឺហ្មងក្តៅក្រហាយហ្មងអញមើលទៅដឹងហ្មងមើលស្វាខួរយល់ទេដូចអាសេងឡុងវាខឹងអញតោះឥឡូវហើយទី1មិនដឹងដល់ការគិតយល់ហើយចុះអញនឹងមានកាន់ជើងអនុរោពីថ្ងៃណាយល់អត់អញមានកាន់ជើងអនុរោអីណាហើយខឹងកាត់ដែរពួកអនុរោវាប្រាប់អញស្បត់វាសបាយអូវាថាអត់យកកពេចទេអូយល់ទេដល់ពេលអញ្ចឹងអញមិនថាទៅវិញអញប្រាប់អសេងឡុងថាអត់យកទេអត់យកទេអសេងឡុងវាដឹងយកដល់ពេលអសេងឡុងប្រាប់ទៅអញសួរអនុរោទៀតអនុរោថាអត់ទេហើយអញជឿក្មួយហើយអញទៅប្រាប់អសេងឡុងវិញទៅថាវាអត់យកទេវាអត់យកទេហើយវាខឹងអញខឹងអាហ្នឹងអូខឹងមនុស្សអត់មានបំណងបិទបាំងអំពើក្រក់ណាស់បើវាគិតយល់បើអសេងឡុងគិតយល់ខឹងអញបើអញកាន់ជើងអញខូចទៅសំខឹងដល់ពេលក្រោយមកអញដឹងថាអនុរោយកអញឃើញឲ្យស្រួលគ្នាដែរដល់ពេលអញដឹងអាហ្នឹងទី1អញអត់មានកាន់ជើងទេយល់ទេអញ្ចឹងមិនគួរឲ្យខឹងទេ
យល់ទី2អានឹងបើថាអរគុណណាគេអរគុណណាយល់ទេអរគុណបានទៅធ្វើឲ្យមីកាពេជ្រហ្នឹងវាចេញសារជាតិខូចអស់ហើយលោកដឹងយល់ទេហើយមីកាពេជ្រប្រហែល100តទៅទៀតហ្នឹងហាសេងឡុងណាដេកអាស្នេហាទី1គេឈឺចាប់ឈឺចាប់ហើយអាហ្នឹងហើយថាអាគេផ្គប់ហ្នឹងគឺថាងាប់អស់ហើយអញថាផ្គប់ផ្គប់អញមើលផ្គប់អញមើលអញខូចតែឃើញអាណាផ្គប់អញឃើញវាលោកអាលោកដៃផ្គប់មកអញអត់មានឃើញវាផ្គប់ផងអញឃើញតែវាធ្វើដល់មិនខ្លួនវាដល់ពេលចំឈឺក្តៅរុកមកលោកហុចបាយមកនោះយកកបិតមកចាក់ពោះអញឈឺក្តៅហ្មងចាក់មកផ្ទះពីកស្លៀងមីនេះល្បិចអញហើយគេថាអូអានឹងផ្កាយផ្គប់ណាស់អូយដល់ងាប់បណែប្តីប្រពន្ធផ្កាយផ្គប់យ៉ាងហ្នឹងអត់មានឃើញមកអារម្មណ៍ណាវាធ្វើដើម្បីអញផងវាធ្វើដើម្បីតាវាទាំងអស់យល់មិនក៏ទៅជាមិនក៏ទៅជាវិញដល់សែងឡំមិនទៅវិញវាត្រូវអរគុណអញណាវាអរគុណហ្នឹងវាមិនត្រូវទេរឿងអរគុណហ្នឹងពួកអញមិនមែនធ្វើក្នុងបំណងឲ្យមីកពេជ្រហ្នឹងវាចេញសារជាតិឲ្យសែងឡំឃើញណាអញ្ចឹងមកអរគុណអញវាមិនត្រូវទេប៉ិនឧទាហរណ៍ឲ្យគិតមើលដូចអើយពូឯងពូកុំពិបាកចិត្តអីខ្ញុំអរគុណពូវិញខាន់បើជាងនេះមិនត្រូវជាងយល់ទេបានត្រូវជាងពូដោយសារពូនោះបានធ្វើឲ្យកពេចនឹងវាឃើញអញ្ចឹងខ្ញុំឃើញច្បាស់អាមនុស្សវត្តយុទ្ធនឹងគឺអត់ដឹងខ្ចូលអីតែហ្មងដូចថានាំប្រពន្ធទៅស៊ីកាជួពូម៉ាក់ហើយពូម៉ាក់ស្អាតហើយមានប្រពន្ធឯងនោះវាស្រឡាញ់តែពូម៉ាក់ទៅមកផ្ទះវិញខឹងខឹងស្ដាយអើស្ដាយកុំអញបើកុំតែនាំប្រពន្ធទៅស៊ីកាឃើញអាពូម៉ាក់ហ្នឹងក៏មិនយកគ្នាទេមិននឹកឃើញបើមិននឹកឃើញត្រូវក៏កុំមានអញវិញ្ញាណគិតដឹងខុសត្រូវគិតថាសំណាងអញកុំអីលះបង់ដល់វិស័យថោកទៀតហ្នឹងអញចង់អរគុណអាណានាំអញតាស៊ីកានេះប៉ុន្តែតើអរគុណគេវាខុសត្រង់ថាគេគ្មានបំណងចង់ទេដូចអញចឹងអញគ្មានបំណងឈុតមីកពេចហ្នឹងឲ្យអាស័យឡងដឹងទេអញ្ចឹងមកអរគុណអញត្រូវទេប៉ុន្តែឧទាហរណ៍វាបានដឹងអាសែងឡុងបានដឹងអញ្ចឹងវាអរគុណនោះពូកុំពិបាកចិត្តខ្ញុំអរគុណពូវិញបានត្រូវយល់ទេវាអាហ្នឹងគេហៅគិតដឹងខុសត្រូវអាសែងឡុងអត់ទេនៅទល់ហើយស្នេហាហ្នឹងធួឲ្យវាຕົកចាប់រហូតដល់ហើយអាហែអាហែសុកវាសុកអញគិតថាអាហែមើលវាអាហែមើលវាសៃគ្មានតម្លៃអីសោះហើយស្រាប់តែឈឺចិត្តដល់ឥឡូវមីកពេចទាំងដឹងផងមីកពេចមានប្តីទៅពីអានរក់ទៅមានប្តីណានៃមកកណោទីថាសៃឡុងណាខូចចិត្តអាហែមើលវាហូចិត្តហ្មងអញហើយអញចឹងចឹងអីមករកដាក់បន្ទូអញអញជិះក្បាលឡាអើយយ៉ាប់យើយ៉ាប់យើណាស់អញចង់និយាយពីអី
អញចង់និយាយថាលេងហ្គេមកិត្តកម្មវិជ្ជាបានគឺលើកត្រាតើវិញ្ញាណនឹងបានយល់ធោះយល់ទេគឺថាលេងហ្គេមតកវិជ្ជានេះហ្គេមនេះហ្គេមតកវិជ្ជាហ្គេមគិតថាផោះរកអារម្មណ៍យល់រួចប្រតិកម្មនឹងភាសាហើយយកភាសានោះមកគិតណាបាល់ទុំទៅចំជាងហើយខ្ទិតវិញយល់ទេហើយបាល់ភាសានោះខ្ទិតមកចំអារម្មណ៍យល់ហើយយកហើយយកទៅគិតគិតហើយយល់យល់ហើយប្រតិកម្មបឹងតបទៅវិញត្រូវហើយមិនត្រូវអានឹងហ្គេមហ្គេមគិតហើយផងហ្គេមតកម្មជាយល់ហើយហ្គេមតកវិជានឹងហ្គេមគិតហើយផងដំណើរការគិតហើយផងទៅបានហើយគិតគិតឲ្យយល់អាខាងក្នុងអាខាងក្នុងអាខាងក្នុងគឺវិញ្ញាណគិតនឹងទ្វាខួរវិញ្ញាណជាស្អីវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងយល់ទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតហើយផលយល់អញ្ចឹងអាក្នុងត្រូវដឹងព្រោះវាបើវានៅក្នុងសភាពកម្មយល់ទេអញ្ចឹងវាមិនត្រូវដឹងខ្លួនវានៅក្នុងសភាពកម្មលេងហ្គេមតកវិជ្ជាអាខាងក្នុងត្រូវដឹងសភាពពិតរបស់វាវាកំពុងនៅសភាពអីវានៅក្នុងសភាពកម្មអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណังវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងនៅក្នុងសភាពពិតរបស់វាវាជាខ្សែកម្លាំងហើយប្រែជាដឹងដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតហើយផលយល់អាខាងក្នុងត្រូវដឹងជាកម្មទៅហើយយល់ទេព្រោះវានៅក្នុងសភាពកម្មមែនលេងហ្គេមគិតហេតុផលតកវិជ្ជាដើម្បីលេងហេតុផលតកវិជ្ជាបានអាក្នុងត្រូវដឹងក្នុងសភាពពិតរបស់វាយល់ហើយហើយវិញ្ញាណនឹងប្រើទ្វារទាំង5មើលដឹងតាមទ្វារទាំង5ជាលោកីមិនត្រូវយល់ហើយបើដឹងតាមទ្វារទាំង5ជាលោកីមែនយល់ហើយហើយដឹងទ្វារខួរមិនកាន់មែនក្នុងសភាពពិតរបស់វាវាកម្មមែនយល់ទេអញ្ចឹងវាមិនត្រូវដឹងខ្លួនវាជាកម្មដឹងខ្លួនវាជាកម្មតយល់ធោះយល់ទេដើម្បីឲ្យអាក្នុងនោះជាកម្មវាដឹងខ្លួនវាជាកម្មមិនយល់ធោះដែលហៅថាដឹងគឺគិតហេតុផលយល់យល់ធោះទៅដឹងហ่ะដឹងថាខ្លួនវិញ្ញាណនោះជាខ្សែកម្លាំងឲ្យប្រែជាដឹងមិនត្រូវអាក្នុងនោះវាមិនកម្មមែនកម្មផលកម្មគឺកម្លាំងដែលចេញពីកលាបវិលយល់ទេអានោះជាសភាពពិតរបស់វិញ្ញាណហើយដល់វិញ្ញាណប្រើទ្វារទាំង5ដឹងលោកីដឹងធាតមិនត្រូវត្រូវទេអាក្នុងដឹងលោកីជាធាតហើយប្រើទ្វារទាំង5លើកទៅឃើញធាតយល់ទេអាក្នុងគិតហាត់ផងយល់ទេហើយឃើញហើយឃើញទីក្រុងអូម៉ាឃើញទីក្រុងហើយឃើញភ្លើងពណ៌អញ្ចឹងវិញ្ញាណប្រើទ្វារទាំង5ឃើញឃើញភ្លើងពណ៌យល់ទេហើយដល់ពេលខាងក្នុងគិតមិនខ្មិចអាខាងក្នុងគិតថា
មនុស្សគឺសបកមួយនិងវិញ្ញាណមួយសបកគឺសាឡាចត្តនាហើយសបកធ្វើអីសបកមានធ្វើអីគ្រាន់តែដើម្បីស៊ីនឹងស៊ីទៅអីស៊ីដើម្បីរស់វិញ្ញាណប្រាថ្នាខួរវាគិតឃើញយល់ហើយរួចហើយហើយប្រើភ្លើងពណ៌យ៉ាងហ្នឹងហើយចុះបានអីមកប្រើនោះភ្លើងពណ៌ពេញទីក្រុងនោះតែថ្មទៅអីនោះបានអីប្រើបានអីមកប្រើធ្វើគឺកម្លាំងកលាបៈទាំងអស់អូយតាំងជួយម៉ែតាំងណាអញ្ចឹងអញឃើញទីក្រុងញូវយ៉កអីទៅឃើញទីក្រុងគេភ្លើងពណ៌ឡើងភ្លឺភ្លឺចរាយន្តជិះទៅជិះមកតាអូយទៅផ្ទះវិញកលាបៈចិត្តដាច់អត់ស្រួលទេពួកអាក្នុងនោះត្រូវគិតឃើញជាកម្មអាក្រៅពណ៌តាមទ្វារទាំង5ឃើញជាធាតុយល់ទេអញ្ចឹងដល់ពេលយើងគិតពីខាងក្នុងគិតជាកម្មគិតជាកម្មថាទីក្រុងញូវយ៉កនេះយ៉ាក់មែនតែនហ្មងអាមនុស្សស្រុកអាមេរិកនេះនគិតឃើញក្នុងយល់ទេហើយប្រើមាត់នេះនេះចេញជាសំឡេងលោកីយល់ទេហើយដល់ពេលគេប្រើលោកីមកវិញមកនិយាយមកយើងចូលតាមសាជីវិញទៅយកតែគិតជាកម្មវិញយល់ទេអន្តរាយល់ទេហើយដល់ពេលយើងថាអាទីក្រុងញូវយ៉កនេះអត្តាហ្មងមិនមនុស្សអនត្តាទេមិនសបកមួយវិញ្ញាណមួយទេនេះអត្តាហ្មងនឹងអូយសអត្តាជិះឡើងពេញទីក្រុងចុះឡើងចុះឡើងអូយតាំងឡាបណាបើអញយកពុនណាបើអញធ្វើប្រធានអង្គការសហជីវជាតិអញឲ្យអាមេរិកបងពុនឲ្យសុខខ្មែរនេះពួកកលាបៈវិលមកចេញកម្លាំងទាំងអស់គ្នាហើយទៅវាយកប្រើតែឯងជ្រុននេះមិនឲ្យបងពុនហើយដល់ពេលគេយល់ពីយើងយល់ហើយគឺវាប្រើទ្វារទាំង5ដឹងជាធាតុហើយវាកំណត់ថាពិតហើយយកទៅគិតមិញមានកម្មគិតមិញបានគិតជាកម្មយល់ហើយគិតជាធាតុអញ្ចឹងអាក្នុងធាតុអាក្រៅធាតុអាក្នុងវិញ្ញាណប្រើទ្វារខួរគិតជាធាតុអាក្រៅឃើញធាតុដែរលេងហ្គេមគិតថាផលមិញបានយល់ហើយអញ្ចឹងបានអញនិយាយមិញថាហ្គេមលោកីជាហ្គេមគិតថាផលយល់ហើយដើម្បីគិតថាផលបានអាក្នុងត្រូវដឹងខ្លួនវាវិញ្ញាណនោះដឹងថាពិភពលោកកើតពីកម្មខ្លួនវានឹងកើតពីកម្មទេត្រូវហើយត្រូវហើយជាការដឹងរបស់វិញ្ញាណនឹងក្នុងវាយល់ពីធម៌យល់ហើយមិនដឹងថាខ្លួនវាជាកម្មអញ្ចឹងពេលវាធ្វើអីអីវាគិតយល់ហើយវាគិតហើយវានិយាយចេញមកយល់ហើយនិយាយចេញមកលោកីនេះលោកីស្លែងលោកីហ่ะបណ្ណាការគិតពីកម្មដល់ពេលត្រូវការអត់គិតពីកម្មទេត្រូវការលេងហ្គេមគិតហេតុផលវាហេតុផលបានហ្គេមគិតហេតុផលបានផ្លែអារម្មណ៍ត្រូវគិតហេតុផលដឹងតែគិតហេតុផលយល់យល់ហើយហ្គេមនេះជាហ្គេមតកវិជ្ជាហ្គេមគិតហេតុផលយល់ដូចស្រុកខ្មែរអញ្ចឹងគេនិយាយថាច្បាប់មានហើយប៉ុន្តែអ្នកធំទាំងអស់ហ្នឹងមិនគោរពច្បាប់
អញថាញ់បែងធូងាប់លើហើយបែងធូងាប់លើហើយមិនចង់ទេមិនចង់ទេមិនចង់ទេមិនច្បាប់មានហើយអ្នកធំមិនគ្រប់ទេច្បាប់នោះមិនគួរឲ្យគ្រប់ព្រោះវាអត់មានព្រោះអត់មានពិន័យចងវាអត់ជាប់ចងអ្នកធំនោះអត់ជាប់មិនមានច្បាប់ហើយអ្នកធំមិនគ្រប់ទេច្បាប់នោះវាចងអត់ជាប់យល់ហើយអញបែងធូងាប់ឥឡូវហើយនិយាយចុងអញពយល់បានឆ្នាំហើយអំណាចមកប្រំអំណាចមកប្រំទេមិនមកពីអញអ្នកធំមិនគ្រប់ច្បាប់ទេមកពីអាច្បាប់នោះវាមិនគួរឲ្យគ្រប់វាមិនគ្រប់ក៏ហើយទៅយល់ហើយអានោះមិនច្បាប់ផងសាលធននោះគាត់ថាយាយឯងត្រូវធ្វើចេះចេះបើយាយឯងមិនធ្វើបើមិនធ្វើឲ្យទៅមិនច្បាប់ទេចឹងហ៎យល់ហើយអញប្រហែលនិយាយមួយប្រជាប្រដ្ឋខ្មែរជាង10ឆ្នាំហើយនិយាយស្អប់នេះមិនបានគាត់ថាច្បាប់មានច្រើនណាស់បើអ្នកធំនឹងគ្រប់អញថាអត់ទេអត់ទេមកពីច្បាប់នោះមិនគួរឲ្យគ្រប់ក្មួយមួយតែចកាយប់មិញវាថាខ្ញុំតែស្ដាប់ពូយល់2020នឹងទេ2020នឹងទេពាក្យតែមួយម៉ាត់ហ្នឹងខ្ញុំចេះកលាស់ខ្ញុំកាលពីមុនឮគេនិយាយថាច្បាប់មានហើយប៉ុន្តែអ្នកធំមិនគ្រប់ហើយពូនិយាយថាអត់មែនចឹងទេគឺមកពីច្បាប់ហ្នឹងមិនគួរឲ្យគ្រប់ហីមែនត្រូវគិតហេតុផលតកវិជ្ជាទៅត្រូវយល់អាហ្នឹងគេហៅបញ្ញាហេតុផលតកម្មជាណាមកពីច្បាប់នោះវាមិនគួរឲ្យគ្រប់អត់ទេមកពីមិនគ្រប់ច្បាប់អេអត់ទេមកពីច្បាប់មិនគួរឲ្យគ្រប់យល់ហើយម៉ែក្មេងប្រពន្ធឯងណាគេយល់ហើយច្បាប់មានហើយមិនគ្រប់មិនច្បាប់ទេយល់ហើយមិនច្បាប់ទេច្បាប់តែមិនគ្រប់គេចងហ៎យល់ហើយអ្នកធំក៏ដូចគេចងហើយវាអត់ check and balance យល់ហើយអញបញ្យលបញ្យលចង់ងំមើលក្មួយនោះស្ដាប់តែប៉ុណ្ណឹងយល់វាថាឥឡូវតាមស្ដាប់ស្ដាប់ធរយល់ទៀត2020ទៅយល់ហើយយល់ដំបូងគេគឺពាក្យនោះវាថាខ្ញុំឮគេថាស្រុកខ្មែរមិនគ្រប់ច្បាប់អ្នកធំមិនគ្រប់ច្បាប់លេងពូលេងខ្ញុំចាក់ខ្សែនោះទៅពូថាអត់ទេមិនចង់ទេមកពីច្បាប់នោះមិនគួរឲ្យគ្រប់អញ្ចឹងមិនត្រូវយល់ហើយបើជាប្រត់រងថ្ងៃអញ្ចឹងចែកអំណោយចែកអីអូចិត្តល្អអញថាចិត្តល្អអីមែនទេមិនចិត្តល្អទេធ្វើជាចិត្តល្អក្មួយក្មួយសំតប៉ែជាមួយសัตว์ដែរដេឆានសំតប៉ែឲ្យតែគេដាក់លបវាដាក់លបកត្រប់វាគេរាយចំណៃគេរាយចំណៃវាទៅស៊ីឲ្យទៅស៊ីឲ្យលបកឹបកឹបហើយយើងចង់ប្រាប់វាថាប្រមាណ100ដងតែអញ្ចឹងតណែតណែតប៉ែដូចចេះមើលទេដល់ពេលអាសត្វនោះវាមកកើតជាមនុស្សដល់កើតជាមនុស្សគេដាក់តាក់ទៀតគេចែកអំណោយយ៉ាងអីដល់ពេលបោះណោក្រឹបដូចទៅអើយប្របាក់និយាយអាពួកនឹងសាយមកពីសាយដាក់តែដូចគ្នាដាក់នុយដាក់អីដូចតែគ្នាប៉ុន្តែគាត់មានវិធីផ្សេងហើយឯងមើលទ្វារគួរទៅឃើញច្បាស់ចេះសំទៅប៉ែហើយធ្វើយោបាយវិញស្អាវាតាមពិតហ្នឹងមិនមែនទេមិនធ្វើយោបាយទេ
គឺមករែងយកសត្វមានទ្វារមនុស្សហ្នឹងយល់ទេតើធ្វើយកបាយមិនគាត់នៅល្អូអញ្ចឹងដោយមានថ្ងៃមុនហ្នឹងវាបាតកម្មនៅអីកម្ពុជាណាស្អីគេហៅអីហ្នឹងអើមែនទេស្អីស្អីវើលស្អីទេណាណាកាវើលណាកាអញ្ចឹងអើណាកាបាតកម្មណាកាហ្នឹងហើយគេចាប់វាសុខច្រើនណាគេចាប់ដាក់ឡានទៅហើយវាចេះតែស្រែកខ្ញុំខុសអីខ្ញុំខុសអីខ្ញុំគាត់តវ៉ាប៉ណ្ណឹងខុសអីខ្ញុំខុសអីអូយអញហ៊ានដីលួយនៅតែសួរខ្ញុំខុសអីខុសអីអញទ្រាំបានឯងងើបដែរមកវិញងាយបោះឆ្នោតឲ្យគណៈបព្វជិជននងនៅតែដឹងដឹងខ្ញុំខុសអីខ្ញុំខុសអីងាយបោះឆ្នោតនោះប្រភ្លឺណាអត់យល់ហេតុផលអត់យល់ហេតុផលដល់សាំងលេងអត់យល់ហេតុផលនេះគេមកអង្គុយស្ដាប់ទាំងអស់គ្នានឹងតើហេតុអីបានគេមកអង្គុយស្ដាប់នឹងនោះអត់ហេតុផលអត់ឆ្ងល់អត់ឆ្ងល់ហ្មងយីលងងលងយ៉ាងហ្នឹងអាសាំងលេងអូយលងងយ៉ាងហ្នឹងឯងរកការពិតឲ្យឃើញមើលតើអ្នកទាំងអស់គ្នាដែលមកអង្គុយស្ដាប់អញនេះហេតុអីបានគេអង្គុយស្ដាប់អញសូមបីតាយើងឃើញគេស៊ីអាចទេយើងយល់ថាស៊ីអាចនឹងខុសក៏យើងត្រូវតែគិតឲ្យយល់ថាហេតុអ្វីមិនអញថាស៊ីអាចនឹងខុសហើយចុះវាមិនក៏វានៅស៊ីអញ្ចឹងណោះតើវាយល់យ៉ាងម៉េចបាននៅស៊ីអញ្ចឹងគិតឲ្យយល់ដើម្បីប្រតិកម្មទល់នឹងភាសាគឺភាសានោះយកមកគិតឲ្យយល់ដើម្បីខ្ទាតផាំងត្រាប់ទៅវិញហើយវាខ្ទាតផាំងត្រាប់ទៅវិញហើយអត់ទាន់យល់ផងថាអញនិយាយធោះខុសខុសទាំងណាមីលីដាថ្ងៃដឹកនាំប្អូននោះចុះនរោទាំងអស់គ្នាថ្ងៃថាអញនិយាយខុសនោះថ្ងៃនិយាយទៅណាអត់ទាំងដឹងថាអញនិយាយអីផងអត់ដឹងថាអញនិយាយអីនេះអញពន្យល់នេះថ្ងៃយល់នៅអាសាំងលេងយល់នៅហើយថាអញខុសនោះបើគិតអញនិយាយហ្នឹងមិនទាំងយល់ថាអញនិយាយអីផងអញបាច់សួរអីច្រើនអញសួរភាសាស្អីផ្លូវអារម្មណ៍ត្រូវស្អីហើយមិនហើយថាខុសបើអញគិតយល់ផងនេះយីបើអញភ្ញាក់ងាប់ប៉ុណ្ណឹងភ្ញាក់ងាប់អញ្ចឹងបានប្រាប់ថាអាដឹងសមតិនេះបានណាវាថាវាកាន់នឹងដៃហើយអញអង្គុយពីចង្ងាយពុទ្ធអង្គុយពីចង្ងាយចេះមយាស្រី42ប្រការហ្នឹងពុទ្ធដឹងទាំងអស់កុំចេញកពូតមកមើលពីចង្ងាយគួយគិតយល់ដឹងដល់គិតហេតុផលយល់អានឹងហើយជារបៀបនៃការដឹងចិត្តអ្នកដទៃយល់ទេសត្វនៅក្រៅចិត្តគ្នាទេហើយមិនបានយល់ចិត្តគ្នាបានមកពីគិតយល់ហ្នឹងហើយដល់ពេលវាហ្នឹងសត្វតុកតែភពហ៎វាដឹងបានតារឿងស៊ីបាយម៉ែស៊ីបាយហ៎ម៉ែសរសើរដល់លេងហ៎ដឹងអញ្ចឹងប៉ុន្តែគិតហេតុផលយល់ដូចយើងអញ្ចឹងយល់វារឿងហេតុផលអីបានថាទឹកលិញលោកវាអត់ព្រមវាសួរអញបំយល់ពយល់ធ្វើម៉េចទឹកលិញលោកអាក្នុងគិតជាកម្មអាក្រៅគេគិតជាលោកីយល់ទេព្រោះក្នុងកម្មមែនបើធម្មជាតិនេះអាក្នុងនឹងជាកម្មមែនយល់ទេធម៌នោះហើយអាខាងក្រៅនឹងដឹងជាលោកីមែនអញ្ចឹងឃើញលោកីនឹងត្រូវគិតជាធម៌វិញគិតជាដំណើរកម្មវិញអាទឹកនោះវាមករបៀបម៉េចអីរបៀបម៉េចយើងគិតទៅក្នុងហើយឃើញទ្វារក្រៅនេះយើងមើលទៅអូក្តៅហ៎ទីក្រុងឥឡូវក្តៅហ
សភាពនេះភាពមិនស្រួលយល់ទេឃើញខាងក្រៅគិតទាំងក្នុងកម្មវិញយល់ទេអានឹងមិនគេលេងហ្គេមគិតហេតុផលបានយល់ទេហើយហ្គេមនេះសំតប៉ែបើឈ្នះហួយខ្លួនចាញ់ទៅរក់ចាំទៀតតប៉ែបើឈ្នះឲ្យបានអីមួយទៅទៅទេឈ្នះរួយខ្លួនយល់ទេចាញ់ទៅរក់ប៉ះតែធ្វើម៉េចសັດជាប់កងຕົកហើយពុទ្ធថាហើយដោះម៉េចខឹងវាក៏មិនដឹងខឹងអណាកម្មបកាត់យើងមកយល់ទេអានឹងហើយអានឹងហើយអញនិយាយទុកហើយអានឹងហើយចេះជាងឪពេកអាសង្លេងអាចាំតចេះជាងឪពេកសួរឡើងទទួលខុសត្រូវឯងគាត់ទទួលខុសត្រូវនឹកឃើញថាជាប់នោះជន់អញជាប់នោះទទួលខុសត្រូវឯងទឹកលិចលោកទឹកលិចលោកហើយអត់ដូចណាទទួលខុសត្រូវឯងគេថាគេត្រូវហ្នឹងមកមកត្រូវអញសួរវិញហើយចុះហែងថាអត់ទឹកអត់លិចលោកហើយបើលិចលោកហែងទទួលខុសត្រូវឯងហែងចាក់ខ្លាឃ្លោកនេះហែងឲ្យអញទទួលខុសត្រូវសងហែងនេះហែងដាក់លុយមកនៅដាក់លុយមកនៅអាងាប់ហឹមដាក់លុយមកអញស៊ីតើដល់ពេលទឹកវាថាទឹកអត់លិចលោកអញទទួលខុសត្រូវអត់បើទទួលខុសត្រូវអញសួរអញធ្វើឲ្យខូចប្រមាណអ្នកហើយហាអញធ្វើឲ្យខូចអាណាប្រមាណអ្នកហើយអញធ្វើឲ្យខូចតាអ្នកអ្នកយល់ទាំងអស់ណាបានអ្នកយល់ទាំងអស់ហែងសងហ៎ហ៎អត់មានសងផងហ្នឹងហើយវាខូចអីវាបើវាអត់ព្រមយល់ផងហ្នឹងអញ្ចឹងមានខូចអីវាអញ្ចឹងអញមានធ្វើអីខូចយល់ទេចោះហែងវិញថាទឹកអត់លិចលោកអត់លិចលោកគេជឿហែងទៅហើយដល់ពេលគេអសត់ធោះដល់ពេលនេះទៅងាប់គេអស់8000លានអ្នកហែងទូខុសត្រូវអញសួរអញវិញអញ្ចឹងមកជួបមុខអញមីកលីដាហើយនឹងអាសាំងលេងមកជួបមកបើហែងថាឯងទៅហើយហែងជន់អញបានតាតាចំណុចណាណាហែងច្បាស់លាស់មកជួបអញមកចេះជាងអើអញប្រាប់ហើយថាអញមិនភ្លឺទេអញមិនភ្លឺទេអាឡប់អញមិនភ្លឺទេគេលោវិញងាប់តែអញមិនងាប់មិនឈួតចេះនឹងអញថាទឹកលិចលោកទឹកលិចលោកចឹងឡើយទឹកលិចលោកហើយវាថាទឹកលិចលោកអីហើយគេមកកាន់មុនហើយមិនឃើញលិចផងហែងគិតតែមួយថ្ងៃពីរថ្ងៃអញ្ចឹងហែងគិតថាអញ្ចឹងយល់ទេប៉ុន្តែទឹកលិចលោកវាទៅរៀបចំលិចនោះដូចផ្ទុកនឹងច្រាំងណាផ្ទុកនឹងច្រាំងទឹកហើយវាថយទៅវិញហើយដើម្បីអីដល់ផ្ទុកមកម្ដងទៀតប៉ុន្តែហែងនឹកឃើញថាផ្ទុកហែងនឹកឃើញថាផ្ទុកមួយថ្ងៃមកពងទៅពងនឹងមកស្ទុះមកវិញហែងគិតអញ្ចឹងអត់ទេកម្មមិនគិតអញ្ចឹងទេយល់ទេវាដកឃ្លាទៅតាទៅរៀបចំហ្នឹងទៅរៀបចំលិចហ៎មិនថាអត់លិចយល់ទេរៀបចំហ្នឹងដើម្បីទុកហែងទុកពេលហែងយល់ធោះផងយល់ទេហើយវាទៅរៀបចំមិនលិចមកមកម្ដងទៀតលិចមកចាំមកអញ្ចឹងអានក្នុងគិតពីកម្មហ៎គិតតែឃើញអញ្ចឹងហែងមើលមកអញមានប្រមាទឯងតាំងពីថាប្រាប់កូនថាទឹកលិចលោកហើយរត់មកចកាអញមានប្រមាទដែរអញថាកូនតើតយល់ធន់ណាកូនបានទឹកលិចលោកមករស់អញប្រាប់អញ្ចឹងហើយតាំងពីថ្ងៃនោះមកអញមានដែលឈប់ពយល់ធម៌ម្ដងណាអញមានប្រមាទដែរមួយថ្ងៃពីរដងផ្លូវការ
ផឹកងាយផឹកងាយផឹកងាយពីរដងអានឹងផ្លូវការហើយអត់ផ្លូវការនោះយប់អាធិត្យអានេះប៉ណេះភ្នំអាណាស៊ូស៊ូមិនចេះតិចទៀតមានបានដេកបាននៅទេហើយគុំឆ្ងល់ផងអាសង្លេងហើយមិនឆ្ងល់ទេអីបើហែងចំណាប់ណាស់ថាអញខុសត្បងហើយមកជុំមុខអញមួយមីគលីដានោះមកប៉ុន្តែវាចេះជាងឯងអាដឹងសមតេប្របាអញ្ចឹងគឺថាពេលហ្នឹងអញខាអញខាហែងវង្វេងហើយក្មួយវាថាវាគ្មានវិញទេហើយមិនអញថាឲ្យវិញហ្គេមហ្នឹងវិញអញ្ចឹងណាបាននិយាយគាត់ភ័យខាចាក់លងលង4ហ្នឹងគាត់វិញណាយើងប្រាប់គេថាពេលខ្ញុំផឹកស្រាពេលខ្ញុំវិញជួយយកខ្ញុំទៅពេទ្យផងដល់ពេលយើងផឹកស្រាទៅចិត្តវិញយើងកេះគេអេហេហេហេខ្ញុំចិត្តវិញហើយចិត្តវិញហើយនេះអត់ទេណាវិញ្ញាណនឹងវាវិញដល់ពេលវាវិញបានអាណាកេះបើវិញ្ញាណនឹងវិញហើយយល់ទេអាសង្លេងនឹងវិញពុំវិញវាថាវាអត់វិញទេអាវិញមានតែដឹងវិញអីបើអញថាវិញហើយចាំងប់ហើយចាំពេលអញងប់ជាមួយមីគលីដាងប់ហើយចុះអញមិនទៅថាងប់អញណាត់ក្មួយអញប្រើយ៉ាងណាត់ឲ្យទៅហៅហើយវាគិតអត់ដឹងអំពីចិត្តយ៉ាងណាត់នឹងតិចសោះឃើញភ្លឺវាថាគេត្រវាញ៉ែវាអីវាមិនទាន់អស់ចិត្តវាបើហែងបើហែងប្រកែនោះហែងដឹងភ្លាមហែងដឹងថាមកព្រោះអឹងអីយល់ហើយមិនហែងស្ទងចិត្តយ៉ាងណាត់អត់បានហឹមហើយមីគលីដានោះហើយបើងាយប្រកែខែតអីបានយ៉ាងណាត់ធ្វើគិញងាយធ្លាក់ចូលគិញរបស់យ៉ាងណាត់ចុងយ៉ាងណាត់ឈរអស់លីងថានៅខាងវាបើងាយប្រកែបើអញឈរអញបានគាត់ចេញមកអញស្គាល់កពូតហ៎អញគិតយល់ងាយឃើញអញឆ្លាតយ៉ាងណាបើបើឃើញអញឆ្លាតយ៉ាងណាចុងងាយដឹងអញហើយថាអញនិយាយធររាល់ថ្ងៃហ្នឹងអញឃើញអីហ៎បានអញនិយាយយល់ហ៎ហេតុផលអញមិនភ្លឺផងមិនក៏អញនិយាយថាទឹកលិចលោកស្ងួតកាន់តែស្ងួតនេះបើកាលពីមុនទឹកលិចលោកគ្រាន់មានទឹកទលេទឹកអីខ្លះឥឡូវស្ងួតចែកហើយអញថាចាំមើលមិនលិចមិនស្រួលលិចខែភឹកខែគោកនឹងផងអញចាំមើលថ្ងៃ8នឹងផងមិនដឹងប៉ុន្តែយ៉ាងយូរបំផុតយ៉ាងយូរបំផុតពីសាបោជានឹងព្រោះក្នុងខ្លួនអញដឹងហើយវានៅក្រៅខ្លួនអញទេហើយចុះវាដឹងថាអញវិបស្សនានឹងចេញចុះខុសមិនក៏ដឹងមិនក៏ដឹងហេហើយអញធ្វើខ្លួនឯងអញដឹងហើយធ្វើខ្លួនឯងមិនបន្តថាខុសអូចុះបើអញធ្វើខ្លួនឯងអញថាខុសមកចុះហើយនៅក្រៅខ្លួនអញថាទៅអញសួរវិញហេផលហើយបើមនុស្សស្គួតចេះនិយាយហេផលអញ្ចឹងហើយក៏មិនឆ្ងល់ផងអាសង្លេងមីគលីដាតិចងប់តិចងប់អីចាំមើលបើងប់បើភ្លឺចំណាប់ជើងអញគ្មានកលាណាមួយឲ្យលើអញតិចឲ្យទៅទេលើក៏គ្មានអញនិយាយឲ្យញ៉ៃទៀតបើថាមើលអីមិនឃើញណាមើលអីមិនឃើញនេះភ្នែកនេះមើលសាលានោះអង្គុយគិតឡើងវិញទៅបើមុខហែងមុខនាងឯងនោះណាវាបានសាលានោះដែរទៅរកលុយគេមិនឈប់មិនឈររុយពីណាមិនលុយ LP ហើយ LP មុខហែងនោះទៅ
គេបានហើយគេ10000 20000ចេះគេឲ្យចុះគេឲ្យនោះបើមុខហែងនោះគេឲ្យមកមុខអញនោះគេថាហែងអនុប្រធានគណៈបកអោះគេយល់មុខអញតាមិនភ្លើអញ្ចឹងគាត់លងងឲ្យលងងក៏មិនដឹងគុណគេគេទាំងអស់គ្នានោះឡើងទៅនិយាយអានេះឲ្យលោកជ័យនោះគេខំប្រឹងទៅនិយាយគេមិនចង់បានលុយហែងណាគេចង់ទៅហៅបងសង្លេងឲ្យគាត់យល់ឲ្យគាត់មកស្លាប់ពូនិយាយណាវាថាម៉េចមើលនិយាយឡើយខុសហាត់ផងអញ្ចឹងឲ្យខ្ញុំស្លាប់ម៉េចបើខ្ញុំយល់ថាខុសហើយតែគម្រៀងពងហ្មងអូហែងមិនទាន់ស្លាប់ផងយល់ថាខុសហើយអូននឹងពាក្យហែងហាត់ផលនោះហ่ะស្លាប់គេសិនបានដឹងថាគេនិយាយនឹងខុសឬត្រូវហើយបើមិនទាន់ស្លាប់ផងបើខ្ញុំយល់ថាខុសហើយខ្ញុំស្លាប់ធ្វើអីអញនិយាយឡើងរាប់ខែរាប់ម៉ោងរាប់អីមួយថ្ងៃមួយថ្ងៃនិយាយពីរដងអាពុកខំនិយាយទាំងយប់ទាំងថ្ងៃហើយអាកូននិយាយមិនព្រឺអញ្ចឹងអាពុករកពេលសម្រាប់មិនបានផងអត់ប្រហែអីបន្តិចមើលទូអញលេងត្រូវហ៎អត់មានប្រមាទទេបពុតប្រាប់ថាធัวប្រមាទជាធัวនំទៅរកសឹកអីវិនិច្ឆ័យហើយអញតាំងពីថ្ងៃអញថាទឹកលិចលងអញបញ្យលរហូតតរឡូវមួយថ្ងៃពីរដងជាផ្លូវការយល់ហ៎ហើយប៉ុណ្ណឹងហើយនៅតែគិតមិនយល់ទៀតថាម៉េចបានប្រឹងមែនចុងមិនក៏មិនគិតឲ្យយល់ពីចិត្តអញនោះថាល្មិចបានអញប្រឹងប្រឹងមែននោះបើអញឈួតក៏ដល់ត្រូវគិតឲ្យយល់ថាវាល្មិចបើអញឈួតទេបើអញឈួតមានអ្នកស្ដាប់នោះខែផលមានមិត្តអ្នកស្ដាប់ទាំងអស់គ្នានៅ highway នោះល្ងាចល្ងាចរាល់ថ្ងៃនោះឈួតដែរបើពុះវាស្រាឈួតបញ្យល់អញ្ចឹងហើយអ្នកនោះអង្គុយស្ដាប់មានអ្នកនោះឈួតដែរទេមិនត្រូវទេអ្នកនំដែលឈួតទាំងអស់ចឹងឈួតទាំងអស់ត្រូវទេហេតុផលអញ្ចឹងអាហ្នឹងគេហៅចេះគិតហេតុផលអាសាំងលៃអត់ចេះគិតហេតុផលបងអញថាចេះគិតហេតុផលបើអញថាឲ្យតាមអញទៅយល់ទេអាពុកកំពុងដឹកដៃកូនដើរកាត់គ្រោះថ្នាក់ជាការមីនទឹកលិចលោកទឹកលិចលោកអញថាទឹកលិចលោកហែងថាមិនចង់បើថាទឹកលិចលោកក៏មិនឃើញលិចអាការពេលនោះអញថាមិនទាន់លិចទេมันตอนลึกเด้อัญกึดทวีคูน่ะอาทวีคูอัญกึดกรรมอาลูกไก่มื้อคืนภ្នែកปันกรรมอัญกึดคืนมักมีวีกระปงอะถือไอถือไอปันให้สควอดกรรมนะกรรมประกาศลูกไก่ให้อัดสควอดเด้บ่ให้ดังถ้าให้มันยดทอเด้ให้ให้ดังถอนังสิให้ภัยตะหม่องปันให้มันดังให้กึดទៅให้สลับอัญให้กึดទៅปูมันมนุษย์ธรรมดาได้เกินนะปูมันเพลือเด้อัญนึกឃើញថាเพลือประชาปรัตตูទៅកូនអញមានเพลือចង់ទេអញព្រលានឲ្យគិតហេតុផលជាង20ឆ្នាំអឺជិត20ឆ្នាំហើយเพลือមិនស្រាប់តែเพลืออនុប្រធានគណៈបានអញចង់បាសសឺវើបាសសក់បាសសឺវើប៉ិនអត់មានសក់បានឥឡូវអត់លីងហើយហ្គេមគិតហេតុផលអាក្នុងត្រូវតែដឹងក្នុងសភាពជាកម្មដឹងណាស់ហើយតែដឹងអាក្នុងនោះគឺវិញ្ញាណគិតនឹងធ្វើគួរអាក្នុងដឹងក្នុងសភាពជាកម្មគឺយល់អីយល់ធោះយល់ហើយហើយទ្វារទាំង5ហ្នឹងវិញ្ញាណដរាលហ្នឹងដឹងជាលោកីយកព័ត៌មានពីលោកីទៅគិតហើយផលនឹងធ្វើគួរផ្លែអារម្មណ៍ត្រូវហែងកាន់របស់មួយមិនពិតហើយហែងដឹងថាមិនពិតក្នុងដឹងថាកម្មត្រូវហើយបើរបស់មិនពិតមែនហើយដឹងថាមិនពិតត្រូវហើយត្រូវហើយលេងហ្គេមតកក
ហេតុផលហេតុផលបាទយល់ហើយបើហែងកាន់របស់មឹងពិតឲ្យអាក្នុងនោះវាថាពិតយល់ហើយហែងកាន់មួយរបស់នោះខ្លាំងខ្លាយទេហើយអាក្នុងនោះវាគិតទៅវាអត់ដឹងថានឹងខ្លាំងខ្លាយផងខុសហើយហ្គេមគិតហេតុផលកើតដែរតកវិជាអញ្ចឹងអាក្នុងនោះត្រូវដឹងក្នុងសភាពចិត្តកម្មវិញ្ញាណចិត្តកម្មអវិជ្ជាបញ្ញាសង្ខារៈសង្ខារៈបញ្ញាវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងឲ្យប្រើជាដឹងអញ្ចឹងវាត្រូវដឹងខ្លួនវានឹងជាកម្មយល់ហើយត្រូវយល់ពីសភាពកម្មឯខាងក្រៅវិញ្ញាណតរាលនឹងប៉ុន្តែប្រើទ្វារទាំង5ដឹងជាលោកីអញ្ចឹងវាយកព័ត៌មានពីលោកីនេះទៅគិតជាកម្មត្រូវទេត្រូវទេហ្គេមគិតថាផងដំណើរការទៅកើតទេអញ្ចឹងមិនថាអាយល់ធន់នឹងដើម្បីអាក្នុងវិលជកម្មហ្គេមគិតហេតុផលគិតបានយល់ទេតាអញ្ចឹងហេតុផលគិតរកាទេកៀងអាសាំងលេងគិតរកាទេមើលវាគិតហេតុផលហ្នឹងបើអញឈួតអ្នកអង្គុយស្ដាប់អញទាំងអស់មានឈួតដែរហ៊ីអ្នកទាំងអស់ឈួតទៅទេទៅទេបងជីងឈួតមិនអត់ឈួតទេបើឈួតមិនក៏អញនិយាយជាមួយគេទៅអញមិនឃើញណាមួយឈួតផងឆ្ងល់អញ្ចឹងហ៎វាអត់ឆ្ងល់ឆ្ងល់វាអត់ឆ្ងល់ហ្មងហើយវាឲ្យគេឲ្យគេតាមវាហើយបើវាឈួតអញ្ចឹងណាវាមកជាមួយយើងនិយាយខ្វះហេតុផលដល់យើងនិយាយហេតុផលទៅវិញសំបានហើយទៅម៉េចមានតែតាមពូទេណាក្នុងសភាពដែលវាវង្វេងវាតាមពូវាត្រូវទុកចិត្តអពុកគឺពូនិយាយថាអញ្ចឹងអញ្ចឹងអញ្ចឹងវាត្រូវតម្លាក់អាការការយល់របស់វានឹងចោលឲ្យអារម្មណ៍វាទៅជាអារម្មណ៍តាទេគុំថានិយាយអីទឹកលិចលោកទឹកលិចលោកហិមឃើញលិចទេហែងហែងហែងស្ដាប់ក្នុងអារម្មណ៍ចឹងមិនយល់ហែងហែងឲ្យអារម្មណ៍ឯងទេមើលអញបយល់នឹងបោកហេតុផលអញ្ចឹងហែងចេះតែបោកហេតុផលតាមអញយូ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 អូមែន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 ទៅហ្មងប៉ិនឥឡូវវាខ្លាចយល់ទៀតខ្លាចយល់ដោយប្រហែល LP អាកាសដបងដែរជាប្រន់ហ៊ានយល់ឯងខ្លាចអស់លុយអញ្ចឹងវាឥឡូវអញ្ចឹងខ្លាចខ្លាចយល់អត់ហ៊ានតិចងាប់មិនតិចងាប់ទេចាំមើលងាប់យ៉ាងយូរបំផុតពិសាបូជាចាំមើលតោះសំឡឹងមើលទៅខាងមុខទុករឿងស្មោកគ្រប់ចោលខាងក្រោយចុងរឿងគ្មានដំឡៃហេតុអ្វីស្រណោះគេទេដែលខុសយើងគ្មានទុំពេកគ្មានដំឡៃឲ្យគិតបន្តភ្លេចលឿនរឹកល្អរឿងអស់នេះសាយរឿងរាវជីវិតអណែកពេកក្រៃរឿងគ្រោះចង្រៃមិនមែនតែយើង
រឿងក្នុងលោកដែលកើតមានឡើងជាធម្មតាទេជីវិតមនុស្សយើងជួបគ្រប់តែរឿងរៀនតគិតតើគិតធ្វើអ្វីគិតនាំចង់រៃនាំចិត្តមកសើចោលខាងក្រោយចុងភ្នែកមើលគោលដៅមិនបើកយូរទៅលាលោកនិងហើព្រមតទួលយកគ្រប់រឿងក្នុងលោកដែលកើតមានឡើងជាធម្មតាទេជីវិតមនុស្សយើងជួបគ្រប់តែរឿងគិតតើគិតធ្វើអ្វីគិតនាំចង់រៃនាំចិត្តមកសើចោលខាងក្រោយចុងភ្នែកមើលគោលដៅមិនបើកយូរទៅលាលោកនិងហើយ